រាល់រដូវបួសអ្នកចិញ្ចឹមឃ្មុំជាច្រើនប្រើស្មៅដើម្បីការពារកុំឲ្យសត្វឃ្មុំក្លាយជានិងជ្រើសរើសកាត់ស្លាបរបស់សត្វឃ្មុំខ្ញុំគិតថានេះអាចគ្រប់គ្រងឃ្មុំបានការគ្រប់គ្រងងាយស្រួលនៃអាណានិគមសត្វឃ្មុំទោះជាយ៉ាងណាក៏ដោយវិធីសាស្ត្រនេះពិតជាមានគុណវិបត្តិជាច្រើនបន្ទាប់ពីកាត់ស្លាបរបស់សត្វឃ្មុំចលនារបស់ឃ្មុំម្ចាស់ក្ត្រីកាន់តែយឺតជួរមានកំណត់នៃចលនាវាក៏នឹងប៉ះពាល់ដល់សមត្ថភាពពងរបស់ពួកគេផងដែរកាត់បន្ថយអត្រាកំណើននៃអាណានិគមសត្វឃ្មុំផងដែរចែនឆៃពិតជាបានបង្កគ្រោះថ្នាក់ដោយមនុស្សដល់សត្វឃ្មុំម្ចាស់ស្ត្រីទោះបីជាវាអាចរារាំងសត្វឃ្មុំម្ចាស់ក្ត្រីពីការហោះហើរក៏ដោយប៉ុន្តែការញុះញង់មិនអាចជិះបានទាំងស្រុងទេឃ្មុំបោកប្រហែលជានៅតែវាទៅឆ្ងាយជាមួយឃ្មុំម្ចាស់ក្ត្រីដែលគ្មានកំហុសឬគ្រាន់តែបោះបង់ចោលស្ដេចហើយហើរទៅឆ្ងាយបណ្ដាលឲ្យស្ដេចតោចំរោមសំខាន់ជាងនេះទៅទៀតប្រសិនបើអាណានិគមសត្វឃ្មុំស្ថិតក្នុងអារម្មណ៍ខ្លាំងទោះបីឃ្មុំមិនអាចហើរបានក៏ដោយវានៅតែអាចបន្តការសាងសង់អាត់បានបង្ខំអ្នកចិញ្ចឹមឃ្មុំធ្វើអន្តរាគមន៍ម្ដងទៀតដូច្នេះសារធាតុប្រឆាំងអាល់កាឡាំងពិតជាមិនអាចបំបត្តិគ្រុនឃ្មុំបានទេវាអាចនាំមកនូវបញ្ហាគ្រប់គ្រងកាន់តែច្រើនតើអ្នកចិញ្ចឹមឃ្មុំគិតថាចាំបាច់ត្រូវដកស្លាបរបស់សត្វឃ្មុំចេញទេនៅពេលដែលសត្វឃ្មុំលាក់កាំបិតក្រញាំនៅលើកន្ទុយនឹងទាញប្រព័ន្ធរំលាយអាហាររបស់គាត់និងសរីរាង្គសំខាន់ផ្សេងទៀតនេះដោយសារតែក្រញាំជើងរបស់គេវាជាប់នៅក្នុងស្បែករបស់អ្នកនៅពេលដែលពួកគេគ្រប់ដណ្ដប់មនុស្សម្ជុលនឹងដូចជាពិនតូចមួយជួសជុលលើស្បែកដុំគីសដែលនៅសល់ដោយម្ជុលនឹងបន្តរមួលចាក់ថ្នាំពុលចូលទៅក្នុងស្បែករបស់អ្នកបណ្ដាលឲ្យឈឺចាប់ខ្លាំងហើយឃ្មុំនឹងស្លាប់នៅទីបំផុតប៉ុន្តែការឈឺចាប់ឥតឈប់ឈរដែលនាំមកដោយអូហ្សែនរំលឹកអ្នកឲ្យនៅឲ្យឆ្ងាយពីសម្បុកឃ្មុំនៅពេលក្រោយប្រសិនបើអ្នកត្រូវបានវាយប្រហារដោយហ្វូងឃ្មុំប្រតិកម្មដំបូងរបស់អ្នកប្រហែលជាលោតចូលទៅក្នុងទឹកដើម្បីជៀសវាងប៉ុន្តែឃ្មុំនឹងរងចាំអ្នកឡើងលើដរាបណាអ្នកបង្ហាញខ្លួនពួកគេនឹងវាយប្រហារម្ដងទៀតដូច្នេះមធ្យោបាយត្រឹមត្រូវគឺត្រូវគ្រប់ក្បាលរបស់អ្នកជាមួយនឹងសម្លៀកបំពាក់របស់អ្នកការពារភ្នែកនិងមាត់របស់អ្នកបន្ទាប់មកគេចចេញពីហ្វូងសត្វឲ្យបានលឿនតាមដែលអាចធ្វើទៅបានរកទីជម្រកដូចឡានពេលអ្នកមានសុវត្ថិភាពចូលដកខ្សែសម្លេងចេញទប់ស្កាត់ការបញ្ចេញជាតិពុលបន្ថែមទៀតប្រសិនបើអ្នកចៃដន្យឲ្យត្រូវប៉ះភ្នែកដោយខ្យល់ឲ្យយ៉ែនទម្លុះជាលិកាទុនហើយចាក់ថ្នាំពីបណ្ដាលឲ្យមានការឈឺចាប់ធ្ងន់ធ្ងរនិងរលាកស្រួចស្រាវប្រព័ន្ធភាពស៊ាំរបស់រាងកាយឆ្លើយតបទៅនឹងជាតិពុលធ្វើឲ្យភ្នែកក្រហមនិងរលាកចុងសរសៃប្រសាទនៅក្នុងភ្នែកវាបញ្ជូនសញ្ញាធៀងលេងទៅខួរក្បាលរបស់អ្នកនេះបង្កើនភាពមិនស្រួលអ្នកគួរតែលាងភ្នែកឲ្យបានលឿនដោយទឹកធ្វើឲ្យជាតិពុលចុះខ្សោយបន្ទាប់មកស្វែងរកជំនួយពីគ្រូពេទ្យជាបន្ទាន់នេះជាការប្រយុទ្ធគ្នាយ៉ាងខ្លាំងរវាងសត្វឃ្មុំនិងឃ្មុំឃ្មុំជាទូទៅសត្វឃ្មុំជៀសវាងសត្វស្វាប៉ុន្តែថ្ងៃនេះ Hornets បានមកត្រង់ទ្វារហើយចាប់ផ្ដើមសម្លាប់ទំហំនិងភាពឈ្លានពានរបស់សត្វស្វាអាចវាយឃ្មុំបានអ្នកអាចមើលឃើញជាញឹកញាប់ Wasp សម្លាប់ឃ្មុំប៉ុន្តែពួកគេមិនដែលរំពឹងទុកឃ្មុំថ្ងៃនេះបានបង្រៀនពួកគេនៅមេរៀនដ៏ល្អមួយទាក់ទងនឹងសមត្ថភាពប្រយុទ្ធរបស់បុគ្គល Wasp សម្លាប់ឃ្មុំយ៉ាងងាយស្រួលទោះយ៉ាងណាក៏ដោយភាពក្រអឺតក្រទុំរបស់ពួកគេទីបំផុតបានបង់ថ្លៃនៅដើមដំបូង Wasp សម្លាប់ឃ្មុំបានយ៉ាងងាយសកម្មភាពនេះបានធ្វើឲ្យឃ្មុំខឹងទាំងស្រុងឃ្មុំរាប់ពាន់ក្បាលការវាយបកត្រូវបានចាប់ផ្ដើមភ្លាមកុំមើលរំលងក្រុមរួបរួមពួកគេបានឡោមព័ទ្ធ Hornets ក្នុងរយៈពេលដ៏ខ្លីហើយខំប្រឹងយកសត្វស្វាមករំយ៉ាងតឹងនៅខាងក្នុងបន្ថែមពីលើការវាយប្រហារដែលធ្វើឡើងដោយមាត់សំខាន់ជាងនេះទៅទៀតគឺសីតុណ្ហភាពខ្ពស់ដែលបណ្ដាលមកពីកញ្ចប់ខ្ញុំគ្រាន់តែសង្ឃឹមថាសីតុណ្ហភាពខ្ពស់ពេកដែលសត្វស្វាអាចទ្រាំបានអាចនាំគូប្រជែងទៅឆ្ងាយដោយផ្ទាល់សត្វស្វាដែលក្រអឺតក្រទុំតែងតែប្រកាន់ខ្លួនរត់យ៉ាងខ្លាំងគេដឹងតិចតួចថាពេលឃ្មុំរួបរួមគ្នាការតស៊ូគឺស្លាប់មិនថាគាត់ខ្លាំងប៉ុណ្ណាទេគាត់នឹងត្រូវបង់ថ្លៃ។